នឹងម៉ាស៊ីនភ្លើងក្បាលម៉ាស៊ីន Yanmar សំឡេងស្ងាត់ខ្ញុំមានຂະຫນាត15 kVA មួយគ្រឿងនៅក្នុងស្តុកជំរាបសួរបងអតិថិជនទាំងអស់គ្នាចាដូចខ្ញុំណែនាំខាងមុខអញ្ចឹងខ្ញុំមានຂະຫນាត15 kVA មួយគ្រឿងអឺនៅក្នុងស្តុកតែម្ដងជាប្រភេទក្បាលម៉ាស៊ីន Yanmar សំឡេងស្ងាត់ល្អខ្លាំងមែនតើពិសេសខ្លាំងមែនតើអឺយើងមកមើលជាមួយនឹងខាងនេះសិនអឺប្រភេទ15 kVA នេះខ្ញុំមានមកជាមួយនឹងប្រព័ន្ធ ATI Auto ភ្ជាប់មកស្រាប់ចាគឺអឺពិសេសខ្លាំងប្រភេទម៉ាស៊ីនភ្លើងថ្មីនេះ ATI នៅក្នុងក្រោមនេះចឹងណានេះជាប្រព័ន្ធ controller ដែលយើងអាចបញ្ជាទៅលើក្បាលម៉ាស៊ីនប្រភេទអឺជាទូទៅអឺតែងតែខាងយើង review ជាមួយនឹង Smart Gen តែនេះជាប្រភេទ Deep Sea controller ដែលអាចបញ្ជាក្បាលម៉ាស៊ីនឬក៏ឆេកទឹកឆេកប្រេងនៅលើនឹងទាំងអស់ហើយមានបញ្ហាអីគឺ alarm ឲ្យយើងអឺដូចម៉ាស៊ីនផ្សេងផ្សេងអញ្ចឹងអញ្ចឹងសម្រាប់បងបងចង់បានសំឡេងស្ងាត់ស្ងាត់ល្អហ្មងណាស្ងាត់ជាងអ៊ីស៊ូស៊ុយទៀតបងខ្ញុំហ៊ានធានាអញ្ចឹងប្រភេទ15 kVA នេះបងបងអាចមើលផ្ទាល់បានជាប្រភេទ Dynamo Stamford ថ្មីជ្រើងខ្លាញ់កោហ្មងហើយសំឡេងគឺស្ងាត់ល្អចាអញ្ចឹងសម្រាប់អតិថិជនចង់បានຂະຫນាត15 kVA មិនថាប្រើជាលក្ខណៈគ្រួសារឬក៏ជាលក្ខណៈអាជីវកម្មអញ្ចឹងបងបងចង់ដឹងព័ត៌មានលម្អិតពាក់ព័ន្ធមួយម៉ាស៊ីនដែលមានការធានាជាពីក្រុមហ៊ុនច្បាស់លាស់សំឡេងស្ងាត់គុណភាពល្អស៊ីប្រេងតិចបងបងអាចតាក់ទងតាមលេខទូរស័ព្ទឬ chat ចូល page បានអរគុណ។